ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី5ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 2.39 ពិន្ទុឬ 0.58% ដល់ 416.76 ទំហំជួញដូរសរុបមានកម្រិតខ្ពស់ជាងការជួញដូរកាលពីប៉ុន្មានវគ្គកន្លងមកដែលមានភាគហ៊ុនចំនួន 544,813 បានផ្លាស់ទៅដៃក្នុងតម្លៃសរុប 1.75,000 លានរៀលឬប្រហែល 426,400 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន5បានកើនឡើងដោយក្រុមហ៊ុន Pastec Cambodia PLC នាំមុខទីផ្សារគឺបានកើនឡើង 7.56% ឬ170រៀលដល់ 2,420 រៀលក្នុងមួយហ៊ុនកំពុងផែស្វ័យ័តភ្នំពេញតាមពីក្រោយទី2គឺកើនឡើង 4.65% ឬ740រៀលដល់ 16,640 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលបានកើនឡើងតម្លៃផងដែរគឺកំពុងផែស្វ័យ័តក្រុងព្រះសីហនុកើនឡើង 1.18% រដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញកើនឡើង 1.14% និងក្រុមហ៊ុនខ្សែកាតបានកើនឡើង 0.46%ចំពោះការធ្លាក់ចុះវិញក្រុមហ៊ុន Grand Twin International ជាអ្នកចាញ់ធំជាងគេនៅថ្ងៃនេះដែលបានធ្លាក់ចុះ 1.72% ឬ50រៀលមកត្រឹម 2,860 រៀលក្នុងមួយហ៊ុនហើយតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏បានធ្លាក់ចុះ 0.44% ឬ10រៀលមក 2,280 រៀលក្នុងមួយហ៊ុនទន្ទឹមនឹងនេះធនាគារ Azteca និងក្រុមហ៊ុន Mainly Jequy Education នៅរក្សាតម្លៃដដែលនៅលើផ្សារកំណើនភាគហ៊ុនទាំងពីរបានធ្លាក់ចុះដោយក្រុមហ៊ុន DVD Engineering បានចុះ 0.48% ឬ10រៀលមក 2,060 រៀលក្នុងមួយហ៊ុនខណៈក្រុមហ៊ុន JS Land បានធ្លាក់ចុះ 2.70% ឬ100រៀលមក 3,610 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International គឺជាក្រុមហ៊ុនដែលនាំមកគេក្នុងទំហំជួញដូរប្រចាំថ្ងៃនេះជំនួនភាគហ៊ុនចំនួនជាង410,000បានផ្លាស់ប្តូរដៃក្នុងតម្លៃជាង1,000លានរៀលឬប្រហែល263,700ដុល្លារអាមេរិកដែលស្មើនឹង 66% នៃភាគហ៊ុនសរុបដែលត្រូវបានជួញដូរនៅថ្ងៃទី5ខែកក្កដានេះតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានបាត់ផ្សារជាមួយនឹងទំហំជួញដូរខ្ពស់បំផុតទី2ដោយបានកត់ត្រាភាគហ៊ុនសរុបចំនួនជាង100,000ដែលត្រូវបានជួញដូរក្នុងតម្លៃ 229.6 លានរៀលឬប្រហែល 55,719 ដុល្លារអាមេរិកដែលស្មើនឹង 16% នៃទំហំជួញដូរសរុបនៅថ្ងៃនេះនៅក្នុងព័ត៌មានទីផ្សារវិញក្រុមហ៊ុន Grand Twin International បានប្រកាសអំពីសម្រាប់បង្កើនកម្ចីរយៈពេលខ្លីរបស់ខ្លួនចំនួន5លានដុល្លារអាមេរិកពីធនាគារពាណិជ្ជតៃវ៉ាន់ Shinkong កម្ចីនេះគឺក្នុងគោលបំណងទូទាត់ការទិញវត្ថុធាតុដើមនិងសម្រាប់ជាទុនបង្វិលសម្រាប់ប្រតិបត្តិការក្រុមហ៊ុនយោងតាមសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយនៅលើគេហទំព័ររបស់ផ្សារមូលបត្រកម្ពុជាកិច្ចព្រមព្រៀងប្រាក់កម្ចីនេះមានរយៈពេល1ឆ្នាំនិងមានអត្រាការប្រាក់ 1.75% ក្នុងមួយឆ្នាំអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកនៅថេរគឺ4,118រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក 105.17តម្លៃប្រេងមានការប្រែប្រួលតិចតួចនៅថ្ងៃសុក្រដោយបានជួញដូរនៅចិត្តគម្រៃខ្ពស់បំផុតចាប់តាំងពីចុងខែមេសានិងនៅលើផ្លូវសម្រាប់ការកើនឡើងក្នុងសប្តាហ៍ទី4ជាប់គ្នាដែលជំរុញដោយក្តីសង្ឃឹមនៃតម្រូវការប្រេងយ៉ាងខ្លាំងនៅរដូវក្តៅនិងការព្រួយបារម្ភអំពីការផ្គត់ផ្គង់មួយចំនួនកិច្ចសន្យាប្រេងឆៅរបស់ Brent បានកើនឡើង16សេនឬ 0.13% នៅ 87.54 ដុល្លារអាមេរិកក្នុងមួយបារ៉ែលអាមេរិកបានបិទផ្សារហ៊ុននៅថ្ងៃប្រហ័សសម្រាប់ការជួបសម្រាប់នៅថ្ងៃបុណ្យឯករាជ្យការជួញដូរមានភាពស្ដើងប៉ុន្តែតម្លៃបានកើនឡើងនៅក្នុងសប្តាហ៍នេះ
ដោយសារតែការរំពឹងទុកនៃតម្រូវការខ្លាំងនៃរដូវក្តៅនៅក្នុងសហរដ្ឋអាមេរិកតម្លៃមាសបានកើនឡើងនៅសប្តាហ៍ទី2ជាប់ៗគ្នាគិតមកត្រឹមថ្ងៃសុក្រនេះក៏ព្រោះតែការថមថយនៃតម្លៃប្រាក់ដុល្លារខណៈអ្នកវិនិយោគបានត្រៀមខ្លួនសម្រាប់ទិន្នន័យបញ្ជីប្រាក់វិវត្តមិនមែនកសិកម្មដែលផ្ដល់នូវសញ្ញាបន្ថែមទៀតចំពោះការកំណត់ពេលវេលាកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកមីជុញដូភ្លាមភ្លាមស្ពតកោបានកើនឡើង 0.4% ដល់ 2,364.87 ក្នុងមួយអោនបន្ទាប់ពីកើនឡើងដល់កម្រិតក្នុងរយៈពេល2សប្តាហ៍នៅ 2,367.99 ដុល្លារអនាគតមីរបស់សហរដ្ឋអាមេរិកក៏បានកើនឡើង 0.2% ដល់ 2,372.90 ដុល្លារអាមេរិកក្នុងមួយអោនសន្ទុះកិច្ចសន្យាហ៊ុនអាមេរិកបានកើនឡើងបន្ទាប់ពីត្រឡប់ពីថ្ងៃឈប់សម្រាកនៅថ្ងៃទី4ខែកក្កដាកិច្ចសន្យា Doge បានកើនឡើង 0.06% S&P 500បានកើនឡើង 0.04% និងអនាគតរបស់ Nasdaq 100បានកើនឡើង 0.1% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia